ឡើងពូឡើងភ្នែកបើឡើងតាមរងនោះឡើងទៅអាបាំងលើហ្នឹងអាបាំងដីបាក់ហ្នឹងទៅទៅនៅបចោតវិញឯងអត់ការជំនួសញៀនអរេងរ៉ាមានអារម្មណ៍យ៉ាងណាដែរនៅក្នុងវិស័យជីវិតជាអ្នកកសែតជីការហាត់ប្រានហត់ហត់ជីការហាត់ប្រានតោះអ្វីទៅជាគោលដៅដែលយើងចង់បាននៅក្នុងវិស័យជាអ្នកកសែតនេះយើងចង់បានពលមានពិតចឹងចឹងត្រូវតែតស៊ូគ្រប់ឧបសគ្គទាំងអស់ទូហត់យ៉ាងណាក៏ប៉ុន្តែសុបាយចិត្តទេសុបាយចិត្តដើម្បីយកពលមានពិតជូនជាប្រវត្តិហ្នឹងហើយបាទអរគុណបាទបាទជំរាបសួរបាទទូទាំងអ្នកជនជាទីគោរពនិងជាទីស្រឡាញ់ទាំងអស់គ្នាបាទនៅវេលាព្រឹកថ្ងៃអាទិត្យនេះផងដែរត្រូវនឹងថ្ងៃ8កើតខែអាសត់ហ្នឹងអាសត់ហ្នឹងអាសត់បាទនៅវេលាព្រឹកនេះផងដែរវត្តមានរបស់ខ្ញុំបាទរួមជាមួយនឹងក្រុមការងារគឺមានលោកជីពេជ្រដែលជាចាងវាងកាសែតសម្លេងខ្មែរស្នេហាជាតិនិងគេហទំព័រ PVK បាទបាទគេស្ដាយគាត់បាញ់តាខ្មៅទៅទូកម៉ាបាទហើយខាងក្រៅខ្ញុំបាទនេះផ្ទាល់បាទគឺលោកប៉ែនរ៉ាបាទគឺជាចាងវាងគេហទំព័របាកាអាស៊ីបាទហើយខ្ញុំបាទបាទប្រហែលជាប្រិមត្តស្គាល់ហើយបាទហើយនៅព្រឹកនេះផងដែរយើងខ្ញុំទាំង3នាក់បាទបានធ្វើដំណើរមកដល់ភ្នំបូកគោបាទឥឡូវនេះគឺពាក់កណ្ដាលភ្នំតែម្ដងបាទរួមជាមួយនឹងបងប្រុសបាទនោះគាត់នឹងអង្គុយខាងនោះគាត់ហត់គាត់ណាយ៉ាងណាប៉ុន្តែក្នុងវីដេអូនេះយើងគ្រាន់តែចង់បង្ហាញនូវឆន្ទៈរបស់អ្នកកសែតតែប៉ុណ្ណោះទេនៅក្នុងការជួបលំបាកទុកលំបាកនិងផលវិបាកអ្វីខ្លះនៅក្នុងការចុះដិតយកព័ត៌មានបើយើងឃើញថានៅពេលចុះយកព័ត៌មានម្ដងៗគឺថាពិបាកមែនទែនប៉ុន្តែអ្វីដែលជាឆន្ទៈពិតនៅក្នុងការបម្រើការងារវិស័យជាអ្នកកសែតនេះបើទោះបីជាមិនមានប្រាក់បៀវត្សពិតមែនប៉ុន្តែនេះជាឆន្ទៈរបស់ពួកខ្ញុំពិតនៅក្នុងការចុះយកព័ត៌មានបើទោះបីជាមានការជួបនៅឧបសគ្គយ៉ាងណានោះផលលំបាកផ្ជុះភ្លៀងឬក៏រងសម្ពាធពីមន្ត្រីមួយចំនួនផលលំបាកនៅក្នុងការចោះយកព័ត៌មានយ៉ាងណានោះក៏ខ្ញុំនៅតែពេញចិត្តនឹងក្នុងការចោះបំពេញបេសកកម្មនេះដែរហើយថាវាជាឆន្ទៈរបស់ខ្ញុំពិតបើក្នុងនាមខ្ញុំជាកូនខ្មែរมันមានអវ័យដែលជាធនធានសម្រាប់ជួយកសាងទៅដល់ប្រទេសជាតិមិនចឹងលោកជីពេជ្របាទប៉ុន្តែខ្ញុំមានទឹកចិត្តនឹងឆន្ទៈរបស់ខ្ញុំពិតគឺខ្ញុំអាចជួយបានត្រឹមតែជាអ្នកកសែតគឺពំនាំនៅយកនៅអ្វីដែលជារឿងពីប្រជាជនជូនទៅដល់ថ្នាក់ដឹកនាំនិងរឿងពីថ្នាក់ដឹកនាំជូនដល់ប្រជាជនអញ្ចឹងហ៎នេះគឺជាឆន្ទៈពិតរបស់ពួកខ្ញុំបើទោះបីជាខ្ញុំមិនមានអ្វីសម្រាប់ជួយកសាងប្រទេសប៉ុន្តែខ្ញុំមានជាឆន្ទៈដើម្បីបំរើការក្នុងវិស័យព័ត៌មានជូនទៅដល់ពួកម៉ែបងប្អូនទាំងអស់គ្នាផងដែរតែប្រតីគឺថាមិនថាអាជីពណាជាអាជីពណាទេឬមិនថាជាអាជីពជាអ្នកព័ត៌មានក៏ដូចជាអាជីពផ្សេងផ្សេងទៀតនោះទេបាទយើងទាំងអស់គ្នាគឺថាគឺជាការចូលរួមមួយប្រកបដោយប្រសិទ្ធភាពជាការចូលរួមនៅចំណែកមួយតិចក្តីច្រើនក្តីដើម្បីយើងទាំងអស់គ្នាដើម្បីសង្គមជាតិយើងដើម្បីថ្នាក់ដឹកនាំបាទដើម្បីប្រជាជាតិយើងដូច្នេះហើយគឺការឆានធ្វើការប្រកបដោយឆន្ទៈប្រកបដោយវិជ្ជាជីវៈវាជាកត្តាចាំបាច់សម្រាប់យើងទាំងអស់គ្នាហើយដោយមិនគិតពីការនៅហត់ដោយមិនគិតពីការលំបាកទាំងអស់នេះគឺស្ដែងចេញឲ្យយើងឃើញនៅការខិតខំតស៊ូនៅឆន្ទៈមួយជាពិសេសក្រុមសាអ្នកពោសាព័ត៌មានបាទគឺទោះបីជាទទួលការបាននៅផលប្រយោជន៍ប្រាក់កម្រៃបន្តិចបន្តួចការស្វែងរកនៅប្រកបដោយកិច្ចការប្រសិទ្ធភាពមួយដោយមិនគិតពីការនៅហត់
មិនគិតពីទីចិត្តឬក៏ទីឆ្ងាយគឺដើម្បីតែម្យ៉ាងគឺដើម្បីយកព័ត៌មានពិតបាទជូនថ្នាក់ដឹកនាំដើម្បីផ្ដល់នៅសម្លេងដែលអ្នកមិនបានបញ្ចេញនៅសម្លេងដើម្បីផ្ដល់ភាពចិត្តធម៌ណាមួយពីការគៀបសង្កត់ក៏ដូចជាការឆក់ល្វែងរបស់ថ្នាក់ដឹកនាំបាទក៏ដូចជាការគេហៅថាជន់ប្រព្រឹត្តនៅបទល្មើសផ្សេងៗដែលថ្នាក់ដឹកនាំគេហៅថាជាការឆក់ល្វែងដោយថ្នាក់ដឹកនាំគាត់មានការចលាប្រហោងអាហ្នឹងក៏យើងអាចជួយបំពេញគ្នាទៅវិញទៅមករវាងអ្នកសារព័ត៌មាននិងថ្នាក់ដឹកនាំបាទអ្នកសារព័ត៌មានមិនមានសមត្ថកិច្ចអីក្រៅតែពីការយកព័ត៌មានការបញ្ជូនព័ត៌មានពីថ្នាក់ដឹកនាំមកពលរដ្ឋពីពលរដ្ឋទៅថ្នាក់ដឹកនាំដូច្នេះហើយអ្នកសារព័ត៌មានមិនមានជាកតាបមិនមែនជាមន្ត្រីយុទ្ធសាស្ត្រមិនមែនជាតឡាការបាទហើយគ្រាន់តែជាអ្នកនាំសារតែប៉ុណ្ណោះបាទតែសំខាន់បំផុតជាងនោះទៀតគឺថាការធ្វើព័ត៌មានការនាំសារនៅព័ត៌មានពិតដើម្បីឲ្យការមានភាពងាយស្រួលដល់ការវិនិច្ឆ័យណាមួយការចំណាត់ការណាមួយការប្រតិបត្តិបាទអង្គការប្រតិបត្តិក៏ដូចជាប្រមុខរដ្ឋាភិបាលធ្វើការដើម្បីការអភិវឌ្ឍទាំងអស់គ្នាឲ្យមានគិតថាវាហត់មែនក៏ប៉ុន្តែចិត្តក្នុងចិត្តមានអារម្មណ៍ថាថាបីដូចជាសុបាយរីករាយទី1សុបាយនឹងទេសភាពបាទហើយទី2ចិត្តទុកជាការហាត់ប្រាណមួយដើម្បីសុខភាពគឺថាបែកញើសស្រួលខ្លួនមែនតើប្រិមត្តបាទហើយខ្ញុំសង្ឃឹមថារាល់ពេល vacation រាល់ពេលសម្រាប់ពីការសិក្សាឬក៏សម្រាប់ពីការងារជាពិសេសថ្ងៃសៅរ៍អាទិត្យយើងអាចនាំគ្នាជាធីមបាទជាធីមឬក៏ជាក្រុមនឹងដើម្បីធ្វើការឡើងភ្នំតំបន់មួយចំនួនដែលថ្មើរជើងបាទការឡើងថ្មើរជើងនេះគឺថាវាផ្ដល់អត្ថប្រយោជន៍សម្រាប់សុខភាពបាទឥឡូវនេះខ្ញុំមានអារម្មណ៍ថាហត់បន្តិចមែនខ្ញុំប៉ុន្តែប្រហែលឆ្នាំកន្លងទៅខ្ញុំធ្លាប់បានឡើងនៅភ្នំតំបន់អរ៉ែងបាទឃើញថាទិដ្ឋភាពភ្នំនោះខ្ពស់ក៏ប៉ុន្តែនៅបូកគោយើងនេះក៏ស្ថានភាពភ្នំនេះខ្ពស់ដែរក៏ប៉ុន្តែផ្លូវស្ថានភាពផ្លូវក៏មានអារម្មណ៍ថាវាឡើងចំណោតវាហត់បាទទោះបីយើងឡើងពីក្រោមមកវាអាចថាពាក់កណ្ដាលហើយប៉ុន្តែយើងសម្រាប់រយៈពេល2ដងហើយក៏ប៉ុន្តែយើងមានអារម្មណ៍ថាស្រស់ស្រាយមែនទែនដោយសារឃើញទិដ្ឋភាពជាពិសេសគឺធម្មជាតិខៀវខ្ចីបាទព្រោះយើងអារម្មណ៍នឹងសុខភាពរបស់យើងជាពិសេសគឺយើងបានបញ្ចេញនូវជាតិពុលបាទខ្ញុំគិតថាការឡើងភ្នំនេះគឺជាការហាត់ប្រាណមួយប្រកបដោយសុខភាពនៃផ្នែកសុខភាពរបស់យើងបាទសូមអរគុណបាទមើលសូមបន្តលោកជីពេជ្រហើយវ៉ែនតាហើយមួកនេះអានេះជា style ឬក៏វាជាទម្លាប់បាទដោយសារវាក្តៅផងអញ្ចឹងក៏យើងដាក់វ៉ែនតាមួកតិចទៅដើម្បីឲ្យយើងសម្រស់យើងវាខ្មៅអូអញ្ចឹងមានន័យថាបាត់បាំងនេះគឺការពៀននៅសម្រស់ឥឡូវយើងបន្តទៅចំណុចមួយទៀតតាក់ទងនៅក្នុងខាចោះយកព័ត៌មាននេះយើងឃើញថាវារៀងហាក់បីដូចជាហត់ប៉ុន្តែអ្វីដែលជាគោលចំហរបស់យើងឈ្មោះទៅមុខនោះគឺគោលដៅដែលយើងត្រូវចោះទៅយកព័ត៌មានតើលោកជីពេជ្រគិតថានៅក្នុងវិស័យជីវិតជាអ្នកកសែតនេះវាមានការលំបាកទេសម្រាប់លោកពិតណាស់មិនថាអាជីពជាអ្នកកសែតឬក៏អាជីពផ្សេងផ្សេងទេវាមានផលលំបាកផ្សេងផ្សេងគ្នាក៏ប៉ុន្តែទោះបីជាបងប្អូនមួយចំនួនជាអ្នកសារព័ត៌មានអាជីពដូចគ្នាគាត់បានដឹងហើយថាក្នុងនាមជាអ្នកសារព័ត៌មានគឺមានការលំបាកលំបាកត្រង់ថាមិនថាពេលយប់ឬក៏គេពេលថ្ងៃឬក៏ទីចិត្តទីឆ្ងាយទេឬក៏មិនគិតថានៅក្នុងព្រៃឬក៏កណ្ដាលបឹងទេ
គឺយើងឲ្យតែមានការផ្ដល់ព័ត៌មានណាមួយយើងតែងតែចុះទៅតំបន់នោះដោយមិនគិតរឿងរៀបពេលវេលាឬក៏ការលំបាកនោះទេអានេះជាភារកិច្ចជាកិច្ចការរបស់ពួកយើងតែត្រូវធ្វើដូច្នេះហើយខ្ញុំគិតថាមិនអាជីពជាអ្នកកសិកម្មឬក៏អាជីពជាអ្នកធ្វើការងារផ្សេងៗទេអ្វីក៏ដោយដែលគិតថាការបំពេញនៅវិជ្ជាជីវៈដល់ការចុះត្រួតពិនិត្យផ្ទាល់ការមើលឃើញទឹកភាពជាក់ស្ដែងនេះជាកត្តាចាំបាច់ក្នុងការយើងយកព័ត៌មានទៅផ្សព្វផ្សាយបាទជូនប្រិយមិត្តក៏ដូចជូនថ្នាក់ដឹកនាំឲ្យបានដឹងអំពីបញ្ហាផ្សេងៗអំពីកត្តាផ្សេងៗនៅក្នុងសង្គមជាតិរបស់យើងបាទបាទលោកជីពេជ្រតាក់ទងនឹងជីវិតជាអ្នកកសែតនេះតើលោកជីពេជ្រមានការធុញទ្រាន់ទេនៅពេលដែលក្នុងអាជីពជាអ្នកកសែតมันមានប្រាក់វិវត្តហើយនៅពេលខ្លះរងសម្ពាធពីមហាជនក៏ដូចជាសម្ពាធពីអ្នកធំមួយចំនួនតើលោកមានការធុញទ្រាន់ទេតាក់ទងនឹងរឿងបាទក៏សូមអរគុណនៅសំណួររបស់លោកចន់យុទេតាតើគឺពិតការធ្វើជាអ្នកអាជីពជាអ្នកកសែតនេះបើគិតអំពីប្រាក់ចំណូលគឺយើងមានគឺថាទទួលបានតិចតួចណាស់តែក៏ប៉ុន្តែយើងគោរពមកវិញថាអាជីពជាអ្នកកសែតយើងធ្វើរាល់ថ្ងៃនេះបើសម្រាប់ខ្ញុំផ្ទាល់ធ្វើក្នុងនាមជាឆន្ទៈដែលធ្លាប់ធ្វើហើយក៏មិនមានគេថាមិនអាចនឹងបោះបង់បាទដូច្នេះហើយអ្វីដែលយើងធ្លាប់ធ្វើតាំងពីច្រើនឆ្នាំកន្លងមកនេះខ្ញុំគិតថាទោះបីជាពេលវេលាដែលយើងចំណាយទៅវាមិនមានជាផលប្រយោជន៍សម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងក៏ដោយក៏ប៉ុន្តែយើងអាចឆ្លៀតឱកាសក្នុងការធ្វើវាដើម្បីសង្គមជាតិយើងដូចជាប្រជាពលរដ្ឋរបស់យើងដែលត្រូវការសម្លេងជាពិសេសគឺថាផ្ដល់នៅសម្លេងភាគតិចដែលពួកគាត់នៅតំបន់ទីទួលដាច់ស្រយាលឬក៏តំបន់ដែលមិនបានទទួលព័ត៌មានដល់ថ្នាក់ដឹកនាំដូច្នេះហើយខ្ញុំគិតថាអ្វីបាត់តែវាពីមុនខ្ញុំមិនមែនជាអាជីពអ្នកព័ត៌មានទេប៉ុន្តែក្នុងរយៈពេលជាង10ឆ្នាំនេះខ្ញុំចូលក្លុកក្នុងវិស័យព័ត៌មានធ្វើខ្ញុំមានការស្វែងយល់ច្រើនជាពិសេសគឺការផ្ដល់ឱកាសដល់សម្លេងភាគតិចឲ្យគាត់បានទទួលភាពយុត្តិធម៌ឲ្យបានទទួលនៅអ្វីដែលពួកគាត់ត្រូវការចាំបាច់ក្នុងជីវភាពរបស់ពួកគាត់បាទបាទអរគុណបាទលោកជីពេជ្របាទចង់ហត់ដែរបាទមានការហត់អញ្ចឹងវាក៏សំសម្រាប់តែប៉ុណ្ណេះបាទអរគុណបាទហើយក៏គោរពជូនពរបាទពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់ទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាផងដែរពីខ្ញុំបាទនិងក្រុមការងារបាទក៏សូមសិទ្ធិពរជ័យបាទបវរសុខស្ដីបាទជ័យជំនះគុលទាំងអស់បាទជូនដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់ទាំងអស់គ្នាផងដែរបាទសូមអរគុណបាទ